មួយសេដ្ឋកិច្ចកម្ពុជាមុនសម័យអាណានិគមបារាំងប្រកបរបរចិញ្ចឹមសត្វនិងធ្វើស្រែធ្វើលោហៈធាតុមានទំនាក់ទំនងជាមួយប្រទេសឥណ្ឌាក្នុងកំឡុងឆ្នាំ100មុនគ្រិស្តសករាជក្នុងសម័យហ្វូណននាសតវត្សទី1សេដ្ឋកិច្ចផ្ដោតលើការនេសាទនិងការធ្វើស្រែនាសតវត្សទី5មានទំនាក់ទំនងជាមួយនឹងការសិក្សាសាសនាព្រាហ្មណ៍និងអ្នកជំនួញនាដើមសតវត្សទី6មានការបែកបាក់សម័យហ្វូណននិងបន្ទាប់មកចូលសម័យចេនឡារួមមានជម្លោះនិងបានបែងចែកជាចេនឡាគោកនិងចេនឡាទឹកចេនឡាគោកបន្តរីកចម្រើនប៉ុន្តែចេនឡាទឹកបានជួបបញ្ហាដោយសារការលុកលុយពីសំណាក់ពួកជ្វាសេដ្ឋកិច្ចកម្ពុជារីកចម្រើនខ្លាំងក្នុងសម័យអង្គរមានការសាងសង់ប្រព័ន្ធធារាសាស្ត្រដើម្បីផ្គត់ផ្គង់ទឹកធ្វើស្រែដោយពុំចាំបាច់ពឹងផ្អែកលើទឹកភ្លៀងនៅសតវត្សទី13និងសតវត្ស14សេដ្ឋកិច្ចបានធ្លាក់ចុះដោយសារខូចប្រព័ន្ធធារាសាស្ត្រមានសង្គ្រាមជាមួយប្រទេសសៀមនិងជម្លោះក្នុងរាជវង្សបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ចូលទិវង្គតសេដ្ឋកិច្ចកម្ពុជាក៏ធ្លាក់ដុនដាប2សេដ្ឋកិច្ចកម្ពុជាក្នុងសម័យអាណានិគមបារាំងឆ្នាំ1863ដល់1953ពឹងផ្អែកលើការប្រមូលពន្ធមានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវដែកពីភ្នំពេញបាត់ដំបងរហូតដល់ព្រំដែនសៀមមានការនាំចេញកៅស៊ូនិងពោតស្រូវមានការទំនាក់ទំនងជាមួយជនបរទេសមានដូចជាជនជាតិវៀតណាមមកធ្វើជាកម្មករជនជាតិចិនមកធ្វើពាណិជ្ជកម្មនិងមានបញ្ហាសេដ្ឋកិច្ចបន្ទាប់ពីឆ្នាំ1929សេដ្ឋកិច្ចកម្ពុជាក្នុងសម័យសង្គមរាស្ត្រនិយមឆ្នាំ1950ប្រកាន់ជំហរអព្យាក្រឹតដែលជួយពង្រឹងសេដ្ឋកិច្ចកម្ពុជាក្នុងឆ្នាំ1963សេដ្ឋកិច្ចកម្ពុជាចាប់ផ្ដើមនៅទ្រឹងដោយភ្ជាប់គោលនយោបាយអព្យាក្រឹតទៅនឹងសមរភាពដែនដីនិងសុវត្ថិភាពព្រំដែនបដិសេធជំនួយរបស់អាមេរិកធ្វើជាតូបនីយកម្ម Nationalize ក្រុមហ៊ុនធនាគារធានារ៉ាប់រងនិងវិស័យសំខាន់ផ្សេងទៀតក្នុងកំឡុងឆ្នាំ1952-1969ផលិតផលជាតិសរុបកើនជាមធ្យម 5% វិស័យសេវាកម្មក៏មានការរីកចម្រើននៅក្នុងឆ្នាំ1968វិស័យកសិកម្មមាន 15% កសិកម្ម 36% ផលិតកម្ម 12% វិស័យកសិកម្មមានការរីកចម្រើនជាមធ្យមពី 1.4 លានតោនក្នុងឆ្នាំ1955រហូតដល់ 2.4 លានតោនក្នុងឆ្នាំ1960មានការអភិវឌ្ឍវិស័យឧស្សាហកម្មនិងហេដ្ឋារចនាសម្ព័ន្ធ 4. សេដ្ឋកិច្ចកម្ពុជាក្នុងសម័យសាធារណរដ្ឋខ្មែរឆ្នាំ1970ឆ្នាំ1970ដល់1975សេដ្ឋកិច្ចកម្ពុជាបានធ្លាក់ចុះដោយសារសង្គ្រាមជាពិសេសការនាំចេញប្រជាកសិករបោះបង់ចោលស្រែចម្ការមករស់នៅក្នុងទីក្រុងប្រទេសជាតិក៏ជួបបញ្ហាខ្វះខាតស្បៀងដោយសារបញ្ហាក្នុងការដឹកជញ្ជូនឆ្នាំ1972កម្ពុជាត្រូវនាំចូលស្រូវពីប្រទេសជប៉ុននិងថៃកម្ពុជាក៏បានផ្អាកការនាំចេញជ័រកៅស៊ូផងដែររដ្ឋាភិបាលបានធ្វើកំណែទម្រង់ដោយបង្កើនពន្ធនាំចូលដំឡើងការប្រាក់លុបបំបាត់បំណុលសហគ្រាសនិងការប្រើប្រាស់រូបិយប័ណ្ណបរទេសប្រទេសកម្ពុជាទទួលបានជំនួយសេដ្ឋកិច្ចនិងយោធាពីសហរដ្ឋអាមេរិកកម្ពុជាក៏ទទួលបានជំនួយ
កម្ពុជាក៏ទទួលបានជំនួយសេដ្ឋកិច្ចនិងយោធាពីសហរដ្ឋអាមេរិកកម្ពុជាក៏ទទួលបានជំនួយពីប្រទេសផ្សេងទៀតដូចជាសហភាពសូវៀតអង់គ្លេសជប៉ុននូវែលសេឡង់ថៃម៉ាឡេស៊ីនៅក្នុងឆ្នាំ1975សេដ្ឋកិច្ចកម្ពុជាបានធ្លាក់ដុនដាបនិងពឹងផ្អែកទៅលើជំនួយរបស់សហរដ្ឋអាមេរិក 5. សេដ្ឋកិច្ចកម្ពុជាក្នុងសម័យកម្ពុជាប្រជាធិបតេយ្យឆ្នាំ1975ដល់1979សេដ្ឋកិច្ចពឹងផ្អែកលើគោលនយោបាយខ្លួនទីពឹងខ្លួនដែលផ្អែកសំខាន់លើវិស័យកសិកម្មប្រជាពលរដ្ឋត្រូវបានជម្លៀសទៅធ្វើការនៅទីជនបទទទួលបានជំនួយបរទេសបច្ចេកទេសនិងនាំចេញស្រូវទៅប្រទេសចិនប្រព័ន្ធសេដ្ឋកិច្ចកម្ពុជាផ្ដោតលើភាពស្មើគ្នានិងគ្មានកម្មសិទ្ធិអ្វីទាំងអស់និងគ្មានការប្រើប្រាស់រូបិយវត្ថុទេ 6. សេដ្ឋកិច្ចកម្ពុជាក្នុងសម័យសាធារណរដ្ឋប្រជាមានិតឆ្នាំ1979ដល់ឆ្នាំ1988ជាសេដ្ឋកិច្ចបែបផែនការចាប់ផ្ដើមប្រើប្រាស់ប្រព័ន្ធធនាគាររូបិយប័ណ្ណពាណិជ្ជកម្មនិងកម្លាំងពលកម្មដែលមានប្រាក់ឈ្នួលមានការកាន់កាប់កម្មសិទ្ធិឯកជនដីធ្លីសម្រាប់ធ្វើស្រែចម្ការសេដ្ឋកិច្ចបែងចែកជា3ផ្នែកមួយគឺសេដ្ឋកិច្ចរដ្ឋគ្រប់គ្រងលើផលិតកម្មកសិផលទ្រង់ទ្រាយធំឧស្សាហកម្មការដឹកជញ្ជូនហិរញ្ញវត្ថុនិងពាណិជ្ជកម្មបរទេសមួយទៀតគឺសេដ្ឋកិច្ចរួមការស្ដារនិងអភិវឌ្ឍកសិកម្មនេសាទព្រៃឈើនិងសិប្បកម្មចាសេដ្ឋកិច្ចគ្រួសារជាកសិករលក់ដូរសិប្បករសេដ្ឋកិច្ចកម្ពុជាក្នុងសម័យរដ្ឋកម្ពុជាឆ្នាំ1989ដល់ឆ្នាំ1993សេដ្ឋកិច្ចកម្ពុជាក្នុងសម័យរដ្ឋកម្ពុជាចាឆ្នាំ1989ដល់ឆ្នាំ1993សេដ្ឋកិច្ចកម្ពុជាបានផ្លាស់ប្ដូរពីសេដ្ឋកិច្ចផែនការមកជាសេដ្ឋកិច្ចទីផ្សារកំណែទម្រង់ឲ្យមានកម្មសិទ្ធិឯកជនជាពិសេសសហគ្រាស 8. សេដ្ឋកិច្ចកម្ពុជានៅក្នុងសម័យប្រជាណាចក្រកម្ពុជាឆ្នាំ1993ដល់បច្ចុប្បន្នជាសេដ្ឋកិច្ចទីផ្សារសេរីមានកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំជាមធ្យម 6 ដល់ 8% បានចូលជាសមាជិកអាស៊ាននៅក្នុងឆ្នាំ1999បានចូលជាសមាជិកអង្គការសហប្រជាជាតិពិភពលោកអង្គការពាណិជ្ជកម្មពិភពលោកក្នុងឆ្នាំ2004វិស័យសំខាន់រួមមានវិស័យកសិកម្មឧស្សាហកម្មនិងវិស័យសេវាកម្មចាអញ្ចឹងសរុបមកវិញសេដ្ឋកិច្ចកម្ពុជាគឺមាន8ដំណាក់កាលចានៅក្នុងសម័យរដ្ឋកម្ពុជាចាទី5ទីចា8ដំណាក់កាលទី1គឺសេដ្ឋកិច្ចនៅក្នុងសម័យអាណានិគមបារាំងចាទី2គឺសេដ្ឋកិច្ចកម្ពុជាសម័យសេដ្ឋកិច្ចកម្ពុជាសម័យកម្ពុជាប្រជាធិបតេយ្យសេដ្ឋកិច្ចកម្ពុជាសម័យរដ្ឋកម្ពុជាសេដ្ឋកិច្ចកម្ពុជានៅក្នុងសម័យរដ្ឋកម្ពុជា